รีบสู้ลูกครูเนี่ยครูให้ก็สู้ได้แต่การปอนศึกษานุษย์ขณะตีประมูลถึงออกนี้ថ្ងៃនេះយើងវិលត្រឡប់មកបន្តការស្ដាប់របស់យើងមួយទៀតគឺការស្ដាប់ចង្វាក់បាសារវ័ននៅទំព័រទី93អញ្ចឹងមុនទៅចូលទៅដល់អត្ថបទស្ដាប់លោកគ្រូសូមធ្វើការអានសំណួរជាមុនសិនសំណួរយើងមានចំនួន6សំណួរទី1តើអត្ថបទនេះនិយាយអំពីអ្វី2តើក្បាច់រាំសារវ័នមានប៉ុន្មានជំហាន3តើជំហានទី1ត្រូវធ្វើដោយម្ដេច4តើជំហានទី2ត្រូវធ្វើដោយម្ដេច5តើជំហានបន្ទាប់មកទៀតត្រូវធ្វើដោយម្ដេច6ជំហានចុងក្រោយត្រូវធ្វើដោយម្ដេចបាទអរគុណនេះគឺជាសំណួរទាំង6តោះឥឡូវកុំឲ្យខាតពេលយើងចូលទៅដល់អត្ថបទស្ដាប់ទាំងអស់គ្នាអត្ថបទស្ដាប់សារវ័នគឺជាចង្វាក់មួយដែលជនជាតិខ្មែរយើងនិយមចូលចិត្តរាំលេងកម្សាន្តគេរាំទល់មុខគ្នាមួយគូទៅមុខថយក្រោយនៅនឹងមួយកន្លែងមិនរាំដើរជារង្វង់ដូចរាំវង់ឬរាំក្បាច់ទេចង្វាក់សារវ័នមាន2វគ្គឆ្វេងស្ដាំទៅមុខថយក្រោយក្នុងមួយវគ្គមានក្បាច់ដៃជើងដងខ្លួននិងក្បាលរួមផ្សំគ្នាក្បាច់ទាំងអស់នេះសម្ដែងចេញស្របគ្នាពេលតែមួយចង្វាក់សារវ័នជាចង្វាក់មួយដែលធ្វើឲ្យយើងរីករាយមានកាយវិការរស់រវើកនិងទទួលការនិយមចូលចិត្តពីសំណាក់ប្រជាជនខ្មែរផងដែរចង្វាក់សារវ័នគេរាំទល់មុខគ្នាដេញគ្នាទៅមុខ3ជំហានគោះកែង1ថយក្រោយ3ជំហានគោះកែងម្ដងម្នាក់បាទអត្ថបទយើងបានបញ្ចប់តោះឥឡូវយើងចូលទៅឆ្លើយសំណួរទាំង6របស់យើងចម្លើយ1អត្ថបទនេះនិយាយអំពីរបៀបរាំក្បាច់សារវ័ន2ក្បាច់រាំសារវ័នមាន4ជំហានគឺឆ្វេងស្ដាំទៅមុខថយក្រោយទី3ជំហានទី1ត្រូវឈានជើងស្ដាំទៅមុខជើងឆ្វេងហើយដៃទាំងពីររលាស់នៅចំហៀងខ្លួនទី4ជំហានទី2ត្រូវឈានជើងឆ្វេងទៅមុខជើងស្ដាំហើយដៃទាំងពីររលាស់មកមុខបន្តិចទី5នៅជំហានបន្ទាប់ត្រូវឈានជើងស្ដាំទៅមុខជើងឆ្វេងហើយដៃទាំងពីររលាស់ទៅត្រង់ទី6នៅជំហានចុងក្រោយត្រូវគោះកែងជើងឆ្វេងបញ្ឆិតពីមុខជើងស្ដាំដៃទាំងពីររលាស់ខ្វែងកងលើគ្នាបាទអរគុណលោកគ្រូអ្នកគ្រូហើយក៏អរគុណបងប្អូនសិស្សានុសិស្សទាំងអស់គ្នាដែលបានយកចិត្តទុកដាក់ស្ដាប់អញ្ចឹងដើម្បីទទួលបាននៅវីដេអូការស្ដាប់បន្តទៀតសូមលោកគ្រូអ្នកគ្រូក៏ដូចជាបងប្អូនជួយចុច Subscribe Channel YouTube របស់លោកគ្រូអរគុណសូមជម្រាបលាជួបគ្នានៅពេលក្រោយ